ស្វាមីទេពព្រឹកនិងលោកជាដេវីតបានធ្វើការថ្កោលទោសថៃចំពោះការប្រមាថសាសនានិងទេវរូបតំណាងឲ្យអំណាចនៃចក្រវាលបន្ទាប់ពីវគ្គកងទ័ពថៃបានឈ្លានពាននិងបានវាយកំទេចរូបសំណាកទេវរូបក្នុងដែនអធិបតេយ្យភាគីកម្ពុជាបានធ្វើឲ្យពិភពលោកធ្វើការថ្កោលទោសជាខ្លាំងក្នុងនោះដែលគូស្វាមីភរិយាតារាចម្រៀងលោកជាដេវីតនិងទេពព្រឹកបានធ្វើការថ្កោលទោសយ៉ាងខ្លាំងចំពោះទង្វើរបស់ថៃលើវិស័យសាសនាតារាចម្រៀងរ៉េបជាដេវីតនិងទេពព្រឹកបានរៀបរាប់ថាក្នុងនាមខ្ញុំនិងភរិយាជាអ្នកបាននៅការគោរពប្រតិបត្តិសាសនាបុព្វបុរសព្រមទាំងការគោរពអស់លំទោនប្រកាន់ខ្ជាប់នៅការគោរពលទ្ធិទេវរាជនិងសូមធ្វើការថ្កោលទោសដល់អំបូរថៃដែលជាអំបូរនៃឃាតករសាសនាការប្រមាថចំពោះទេពរូបដែលតំណាងឲ្យអំណាចនៃចក្រវាលទោះនេះនឹងឆ្លោះបញ្ចាំងធ្លាក់ជាភ្លើងធ្លាក់ចំកណ្ដាលដួងកែវបិសាចនៃអំបូរតមិយ៉ាងប្រាកដនាពេលដល់ខ្លីខាងមុខដោយអំណាចនៃអធិនបុព្វបុរសនឹងកំណត់ជោគវាសនាដល់ជនទាំងនោះឲ្យបាននៅក្នុងវាលដែលដុតរង្គាលដោយភ្លើងសូមឲ្យសំឡេងអធិដ្ឋាននៃសាវាទូទាំងទ្វីបដែលបានដង្ហើមសូមឲ្យទ្រង់សូមឲ្យមានអនុភាពកំទេចពូជសាសន៍ដែលបានកំទេចនៅរូបសំណាកដែលបានប្រតិបត្តិទុកជាទីគោរពប្រតិបត្តិដ៏ខ្ពង់ខ្ពស់បំផុតមិនត្រឹមតែគូស្វាមីភរិយាលោកជាដេវីតនិងទេពព្រឹកប៉ុណ្ណោះទេដែលបានចេញមុខធ្វើការថ្កោលទោសចំពោះទង្វើអាក្រក់របស់ថៃសូម្បីតែមហាជនទាំងក្នុងនិងក្រៅប្រទេសក៏បានសម្ដែងនៅការសោកស្ដាយនិងធ្វើការថ្កោលទោសដែលកងទ័ពថៃបានវាយកំទេចរូបសំណាកទេវរូបក្នុងទឹកដីកម្ពុជាផងដែរគួរបញ្ជាក់ផងដែរថាបន្ទាប់ពីកងទ័ពថៃបានឈ្លានពាននិងបានវាយកំទេចរូបសំណាកទេវរូបក្នុងដែនអធិបតេយ្យភាគីកម្ពុជាបានធ្វើឲ្យពិភពលោកធ្វើការថ្កោលទោសជាខ្លាំងជាក់ស្ដែងក្រសួងធម្មការនិងសាសនាស្នើដល់សាសនិកទូទាំងពិភពលោកនិងសហគមន៍អន្តរជាតិធ្វើការថ្កោលទោសសកម្មភាពទោះមឹកឥតសាសនារបស់កងទ័ពឈ្លានពានថៃដែលបានវាយកំទេចរូបសំណាកទេវរូបក្នុងដែនអធិបតេយ្យភាគីកម្ពុជាក្រសួងធម្មការនិងសាសនាចេញធ្វើការថ្កោលទោសការវាយកំទេចរូបសំណាកទេវរូបវិស្ណុក្នុងដែនអធិបតេយ្យភាគីនៃព្រះរាជាណាចក្រកម្ពុជា